វេទិកាសេដ្ឋកិច្ចតំបន់អាស៊ីប៉ាស៊ីហ្វិក APEC នឹងប្រារព្ធធ្វើនៅប្រទេសថៃក្រោយខកខាន4ឆ្នាំវេទិកាសេដ្ឋកិច្ចតំបន់អាស៊ីប៉ាស៊ីហ្វិកឬហៅកាត់ថា APEC គឺជាវេទិកាអន្តររដ្ឋាភិបាលដែលមានសមាជិកចំនួន21ប្រទេសមានទីតាំងស្ថិតនៅជុំវិញมหาสមុទ្រប៉ាស៊ីហ្វិកនិងក្នុងគោលបំណងចម្បងក្នុងការជំរុញការធ្វើពាណិជ្ជកម្មដោយសេរីរវាងគ្នានឹងគ្នា។ ឆ្នាំ2022នេះវេទិកាដ៏សំខាន់មួយនេះនឹងត្រូវប្រព្រឹត្តទៅនៅក្នុងប្រទេសថៃតាំងពីថ្ងៃទី13ខែវិច្ឆិកាមកម្លេះពន្តែកិច្ចប្រជុំភាកច្រើនជាជំនួបរវាងវិស័យឯកជននិងរដ្ឋព្រមទាំងថ្នាក់រដ្ឋមន្ត្រីជាដើមគណៈដែលកិច្ចប្រជុំកម្ពុជាដោយមានការចូលរួមពីសំណាក់មេដឹកនាំប្រទេសជាសមាជិកនិងប្រព្រឹត្តទៅនៅថ្ងៃទី18និង19ខែវិច្ឆិកាខាងមុខនេះ សម្រាប់ជំនួបគ្នាឆ្នាំនេះនៅក្នុងប្រទេសថៃដែលជាម្ចាស់ផ្ទះក្នុងការរៀបចំកិច្ចប្រជុំនោះប្រធានបទដែលត្រូវបានលើកឡើងសម្រាប់បពិះសានោះគឺ Open Connect Balance ដែលពាក្យថា Open មានន័យថាបើកទ្វារសម្រាប់គ្រប់ឱកាសខណៈដែល Connect មានន័យថាការភ្ជាប់តំណាក់តំណងគ្រប់ជ្រុងជ្រោយនិងចុងក្រោយគឺ Balance ដែលមានន័យថា បាទអរមានតលយាភិបគ្រប់តត្តភិបកិច្ចប្រជុំកម្ពូលអេប៉េតនេះត្រូវបានមើលឃើញដែរថានឹងคล้ายទៅជាបទពិសោធន៍លើកដំបូងសម្រាប់មេដឹកនាំប្រទេសមួយចំនួនដូចជាលោកនាយរដ្ឋមន្ត្រីអូស្ត្រាលីប្រធានាធិបតីឈីលីប្រធានាធិបតីកូរ៉េខាងត្បូងនិងប្រធានាធិបតីហ្វីលីពីន